ជនបុកនឹងរជនបដាលឲ្យមនុស្ស២នាក់រងរបួសស្រាលមនុស្ស២នាក់បានរងរបួសស្រាលនៅក្នុងហេតុការណ៍គូថ្នាក់ចរាចរណ៍រវាងរជនកាមរី Hybrid បុកជាមួយនឹងរជនឈ្នួល Samsung រថយន្តដាច់កង់និងស្ទើរតែដាច់ទួររជនទាំងពីរសំដောគឺទួររជនជា២កំណាត់ករណីគូថ្នាក់ចរាចរណ៍នេះគឺបានកើតឡើងត្រង់ចំណិតភូមិគូលបឃុំគូលបស្រុកចិត្តបូរីនៅលើកំណាត់លេខ7ក៏ចេសតឹងត្រៃវេលាម៉ោងប្រហែលជិត4រសៀលថ្ងៃទី13ខែធ្នូម្សិលមិញ បតាមអ្នកឃើញហេតុការណ៍បានឥឡូវថានៅមុនពេលកាត់គឺគឺរុជនកាមរី Hybrid ពោះសបើកបបទៅត្បូងទៅជើងបិច្រាស់ទីជាមួយនឹងឡាន Samsung ស្រាប់តែបើកចំណុចកាត់រុជនកាមបិតអឺរុជនកាមរី Hybrid ក៏បានរេចង្កូតទៅបុកពេញកំពង់លាន់ដោយផ្ទាស់ក្របបែកប្រភពបានបន្តទៀតថា ក្រៅពីរយជនទាំងពីរបានបុកគ្នាគេស្មានថាអ្នកជិះនៅក្នុងរយជនបានស្ទាប់ទៅហើយតែបើជាគេឃើញតែកង់រយជនទាំងសងខាងវាចេញពីរយជនរងរបួសសារទៅវិញគណៈដែលស្ថានភាពរយជនសាមជុងដាច់កង់នៅផ្លោងក្រឡាប់បោកទៅនឹងខឿនចិញ្ចាំងផ្លូវស្ទើខ្ទឹករីអាយរយជនកាមរីវិញបានផ្ទទៀតផ្លោងជាច្រើនម៉ែត្រក្រឡាប់ plet ប្រឡាយលូពីលើផ្លូវក្រោយ កាតសម្បត្តិគិញបានចោះធ្វើការវោហវែងហើយสนធានថាករណីគុណត្រចរចរនេះគឺបង្កឡើងដោយអ្នកបោកប្រយុទ្ធតាមរិយហៃប្រេតឈ្មោះសេងច័ន្ទដារ៉ាដែលប្រុសអាយុ26ឆ្នាំរស់នៅភ្នំពេញតំណងជាមុខមួយភៀងកូរ៉េចង្កូតចូលចំណីផ្លូវខាងរជនសាមយ៉ុងដែលដឹកភឿចំនួន5អ្នកកំពុងតែបាក់លឿនផងនោះឈានដល់ការបុករះពេញទំហឹងតែម្ដងទោះបីជាយ៉ាងណាក្តីក្រោយការវោហវែងរួចរជនទាំងពីរត្រូវបានទៀតដឹកចូលទៅរដ្ឋសាស្តុក នៅអធិការដ្ឋានนครบาลស្រុកជិតបុរីដើម្បីអធិការីទាំងពីរចូលខ្លួនដោះស្រាយតាមនីតិវិធី